醒，我方知這樣寒冷。何謂愛？無非凄風苦雨間，流着血，紅着眼，就算多轉幾個彎，明日縱酒醒宿醉未散。尋常一對到頭來毫無樂趣，然而呼喊痛哭拉扯可是對，為何燒到猛火裏我都不介意伴隨，話我知這生醒了又再醉，問蒼天有幾多快活兒女。ខ្ញុំធ្វើបាបលោកមិនខឹងនឹងខ្ញុំទេធ្វើបែបនេះដាក់ខ្ញុំមិនសរសើរលោកទេលោកនឹងមិនបានការសងគុណលោកមិនគិតពីជីវិតគិតថាលោកនឹងបានអ្វីដែលលោកប្រាថ្នាវាសមគ្នាធ្វើបែបនេះវាស័ក្តិសមទេខាន់ស្អែកបានព្រះអង្គមកវិញមិនស្លៀកពាក់បែបនេះនាងដឹងដែរថាខាន់ស្អែកបានព្រះអង្គមកវិញនាងដឹងថាជីវិតសុនបៃយ៉ាងនៅទីនេះវាយ៉ាងម៉េចទេខ្ញុំគ្រាន់តែមិនចាញ់កលនាងទៅជួបលោកម្ចាស់សុនខ្ញុំគ្រាន់តែជាមនុស្សសាហាវគ្មានមនសិការតែអ្នកដែលធ្វើឲ្យលោកម្ចាស់សុនទៅលំបាកគឺនាងធ្វើឲ្យគេត្រូវមានទោសគឺនាងធ្វើជាកូនអកតញ្ញូគឺជានាងគេមិនឆ្លើយដាក់នាងគិតបន្ទោសអ្នកណាតែអ្នកដែលធ្វើឲ្យខ្ញុំដើរផ្លូវនេះគឺនាងហើយគេបង្ខំយកជីវិតខ្ញុំក៏ជានាងគាត់ថាខ្ញុំចង់លះបង់សុនបៃយ៉ាងបើមិនដើម្បីបញ្ឆោតឲ្យជាប់អន្ទះពេលនេះគេនៅតែជាពេទ្យលួងរបស់គេជាពេទ្យដែលព្យាបាលដោយមានក្តីសុខនាងសម្លាប់លោកម្ចាស់សុនដើម្បីនាងវាស័ក្តិសមទេប្រកាសហើយមិនស័ក្តិសមទេតែបើនាងចង់សងសឹកមិនគួរធ្វើឲ្យលោកម្ចាស់សុនលំបាកទេខ្ញុំនឹងរកភាពយុត្តិធម៌ឲ្យគេនាងជ្រៀតជ្រែកណានាងកុំមករវល់ជាមួយខ្ញុំតែខ្ញុំប្រាប់នាងឲ្យហើយបើសិនបៃយ៉ាមានគ្រោះថ្នាក់អីខ្ញុំហ៊ានស្បន់នាងក៏គ្មានថ្ងៃបានសុខដែរថ្វាយព្រះពរស្នំឈុននៅមិនទាន់ផ្លាស់ព្រះភូសាទៀតទេយប់មិញអត់ផ្ទុំទេមែនទេនាងសិតសក់ឲ្យខ្ញុំហើយត្រៀមបង្អែមមកពេលចុះកលព្រះមហាសីហើយយើងទៅសួរសុខទុក្ខស្នំហ្វូកនៅដំណាក់ជីហ្វាស្នំទៅសួរសុខទុក្ខស្នំហ្វូកព្រឹកមិញមេឃមិនទាន់ភ្លឺខ្ញុំម្ចាស់បានយកថ្នាំទៅដំណាក់ជីហ្វាឃើញពេលហ្នឹងនាងកំពុងតាចេញពីដំណាក់គាត់តាណាទាំងព្រឹកឮថាទៅថ្វាយព្រះពរនៅដំណាក់ឈូស៊ីហ្វូយ៉ាស្នំហ្វូយ៉ានៅដំណាក់ក្រោយមេម្ចាស់អូនាងជាម្នាក់នឹងដែលមានជំងឺបេះដូងសម្រាប់នៅដំណាក់ជីហ្វាដោយបារមីព្រះមហេសីខ្ញុំម្ចាស់គ្មានអ្វីសងគុណសូមទ្រង់ព្រះចម្រើនមានព្រះជន្មាយុយឺនយូរបានហើយយើងចាំបានថានាងឈឺទើបលើកលែងមិនឲ្យនាងចូលគាល់ធម្មតានាងមិនបានចេញទៅណាដែលមកថ្ងៃនេះមានអីសំខាន់នេះទ្រង់មានប្រាជ្ញាឆ្លៀសវៃខ្ញុំម្ចាស់តាំងចិត្តមកទទួលទោសព្រះមេម្ចាស់ទទួលទោសអីព្រះមហេសីត្រូវការរមុខអ្នកលួចណាត់ជួបលោកម្ចាស់សុនគឺខ្ញុំម្ចាស់ទាំងអស់ព្រោះខ្ញុំម្ចាស់លោកឃើញខាងតែបានទៅប្រាប់លោកម្ចាស់សុនឲ្យយករបស់ក្នុងវាំងទៅលក់ជារបស់ខ្លួនឯងដូច្នេះទើបលួចណាត់ជួបគ្នានៅដំណាក់តន្ត្រីនាងអីគឺជាការពិនមិនមានការកុហកទេបើរឿងតែប៉ុណ្្នឹងទេមិនបែយ៉ាងមិនសារភាពលោកម្ចាស់សុនប្រហែលអាណិតខ្ញុំម្ចាស់ឈឺដូច្នេះទើបមិនប្រាប់នៅការពិនផ្ដេសផ្ដាស
ស្រីក្នុងវាំងមិនហ៊ានលួចណាត់ជួបសុនប៉ៃយ៉ាងត្រូវមានឋានៈមិនធម្មតាដែលយើងចង់ចាប់គឺមនុស្សមានចិត្តថោកទាបមិនអញ្ចឹងទេអ្នកដែលដោះស្លាប់រឹងនឹងគិតការធំក្បត់បាននាងគ្រាន់តែជាស្នំត្រូវគេបំភ្លេចនាងគួរតែដឹងថាអ្នកដែលយើងត្រូវការវាមិនមែននាងបើនាងធ្វើឲ្យរឿងវាស្មុគស្មាញឡើងបើមិនអញ្ចឹងទេយើងមិនគួរសមទេណាខ្ញុំម្ចាស់ថ្វាយព្រះពរព្រះមហាសីទ្រង់ព្រះចម្រើនបានហើយហ្វូយ៉ាយើងយល់ដល់នាងឈឺនិយាយស្ដីឡប់បើនាងធ្វើខុសទៀតត្រូវតែទទួលទោសគ្មានការលើកលែងចេញទៅចុះបងល្ងងមែនតែនរឿងនេះគ្មានពាក់ព័ន្ធនឹងបងសោះរហូតមកបងថាញ់ត្រង់នឹងការប្រជែងដណ្ដើមគ្នានៅដំណាក់ក្រោយណាស់មែនទេកិច្ចមកយូរហើយមិនក៏លោកជើងចូលអន្ទាក់វិញតែមិនរួចខ្លួនអាចជួយលោកម្ចាស់សុនឲ្យផុតគ្រោះថ្នាក់បានទោះខ្ញុំយកក្បាលលោកអន្ទាក់ឬនៅដំណាក់ជីហ្វាគ្រាន់តែដូរទីកន្លែងតើវាមានអីខុសគ្នាច្រើនឆ្នាំមុននេះបើមិនបានលោកម្ចាស់សុនមើលថែគិតថាមិនបាច់ចាំឲ្យជំងឺបេះដូងរើទេខ្ញុំមុខជាត្រូវភាពឯកាយកជីវិតទៅបាត់ហើយមិនបាននៅជួបឯងទេព្រោះតែបែបនេះតែបងជាជីវិតខ្លួនឯងដើម្បីសងគុណគេខ្ញុំគ្រាន់តែចង់ឃើញមនុស្សធ្វើល្អបានល្អតែប៉ុណ្ណោះត្រូវហើយលោកម្ចាស់សុនជាសុភាពបរោះប៉ុន្តែគេធ្លាក់ខ្លួនក្នុងសភាពនេះមិនក៏ដឹងថាគេមិនបានរកកន្លែងស្លាប់ធ្វើដោយការពេញចិត្តគេពេញចិត្តឬអត់គេជាអ្នកសម្រេចចិត្តខ្លួនឯងខ្ញុំចង់ជួយគេវាក៏ជារឿងរបស់ខ្ញុំមិនចាំបាច់គិតដល់អ្វីទេមែនទេអ្នកណាចូលមកដែលមិនសុំអនុញ្ញាតគេខ្ញុំស្នំឈិនខ្ញុំមកដើម្បីព្រមព្រៀងដោះដូរគ្នាចូលសិនមកមិនបាច់ទេនិយាយតែប្រហែលម៉ាត់ក៏ចប់ហើយបើឲ្យខ្ញុំចេញមកជួយលោកម្ចាស់សុនមិនចាំបាច់និយាយទេខ្ញុំពិតជាជួយលោកម្ចាស់សុនតែមិនបានលំបាកដល់នាងទេខ្ញុំដោះស្រាយរឿងរបស់ខ្ញុំខ្លួនឯងមិនបាច់សួរខ្ញុំថាព្រោះអីនាងដឹងត្រឹមតែថាឆ្លងផុតប្រយុទ្ធនេះទៅនាងអស់គូបច្ចេកម្នាក់ទៅវាបានហើយនាងចង់ឲ្យខ្ញុំធ្វើអីជួយអ្នកណាម្នាក់តែមិនមែនសុនប៉ៃយ៉ាងគឺឈីកុងកុងខ្ញុំមិនខ្លាចក្តីស្លាប់ខ្ញុំខ្លាចតែថាពេលខ្ញុំស្លាប់ទៅហើយឈីកុងកុងអស់ទីពឹងនាងដឹងថាខ្ញុំនឹងឈីកុងកុងមានសម្ព័ន្ធភាពដែលមិនធម្មតាដូច្នេះថ្ងៃក្រោយបើកុងកុងមានរឿងអីសង្ឃឹមថានាងនឹងជួយខ្ញុំទូលដល់ព្រះអង្គអាចរក្សាជីវិតគាត់បានគឺបានហើយបើខ្ញុំមិនព្រមគ្មានហេតុផលដែលនាងបដិសេធខ្ញុំនឹកមិនឃើញតែមិនមែនគ្មានហេតុផលនាងមិនយល់ព្រមទេព្រោះគាត់ថាមិនចាំបាច់យ៉ាងណាក៏លោកម្ចាស់សុនធ្លាប់ស្គាល់គ្នាជាមួយនឹងនាងមិនឃើញស្លាប់ហើយមិនជួយមិនមែនខ្ញុំមិនជួយទេគួរតែនិយាយថាក្នុងវាំងនេះអ្នកដែលជួយសុនប៉ាយ៉ាងមិនមែនមានតែនាងហើយនឹងខ្ញុំនាងមកជាមិនល្ងងគិតថាអេងចេញមកទទួលទោសទេនាងប្រហែលមិនជឿតែខ្ញុំក៏មិនចង់ជឿដូចនាងដែរតែខ្ញុំប្រាប់ការពិតដល់នាងអេងកើតជាស្រឡាញ់សុនប៉ាយ៉ាងដែលមិនដឹងខ្លួនមុននេះនាងប្រហែលជាឈរស្ងៀមបានតែថ្ងៃនេះនាងមិនឈរមើលទេដូច្នេះយប់នេះនាងនៅដំណាក់ឈិនឈៀងស្ងៀមទៅអេងមិនឃើញនាងចេញជួយគូស្នេហ៍នាងតែសារនៅមិនបាននោះទេអត់ទេមនុស្សដូចជាអេងមិនប្រកបខ្លួនឯងព្រះមហាសីដើម្បីអ្នកដែលនាងស្រឡាញ់ដោយបោះចោលអនាគតខ្លួនឯងនោះទេព្រោះថាពេលហ្នឹងនាងមិនដែលប៉ះស្នេហាស្មោះត្រង់អញ្ចឹងទៅយើងមកភ្នាល់គ្នាចាំមើលអ្នកណាកាត់ចិត្តបានមិនធ្វើអ្វីពេលផុតយប់នេះទៅអ្នកនឹងជាអ្នកឈ្នះតែបើនាងចាញ់ចាំខ្ញុំពិចារណាសំណារបស់នាងក៏មិនតាន់ហួសពេល
ព្រះស្នំសុំផ្ទុំបន្តិចទៅចិត្តភ្លឺហើយ យប់នេះគ្មានអ្នកណាដេកលក់ពេលផុតយប់នេះទៅគ្រប់គ្នានឹងយល់មានតែអ្នកចាញ់ដែលគ្មានអ្នកឈ្នះយ៉ាងម៉េចស្ដាយមិត្តភក្តិម្នាក់នេះស្គាល់លោកមកយូរហើយអ្នកណាតែគិតថាមិត្តភាពរបស់យើងការពិតជាប្រភេទណាទៅពេលនេះលោកនិយាយចេញពីមាត់ទុកថាបានចម្លើយហើយមកជឿមិនជឿពេលទេខ្លាចតែលោកទេវាលឿនហួសពេកមិនស្មានថាថ្ងៃនឹងអ្នកដែលដាស់តឿនខ្ញុំឲ្យចេញពីវាំងនោះពេលនេះត្រូវទៅលឿនជាងខ្ញុំសង្ឃឹមថាសម្ដីនេះជាសម្ដីល្បីល្បាញខ្ញុំក៏អញ្ចឹងដែរលោកម្ចាស់សុនឯងមានអីនិយាយជាមួយយើងសុំទោសសង្ឃឹមថាតកូលសុនគ្មានកូនអកតញ្ញូម្នាក់នេះចុះឯងគិតថាស្រីនឹងព្រមទទួលយកទឹកចិត្តឯងចឹងជាកូនប្រុសធ្វើដោយទឹកចិត្តបរិសុទ្ធមិននឹងចាំនឹកដល់លទ្ធផលលោកម្ចាស់សុនអរគុណដែលបានជួយដំណើរខ្ញុំលីសិនហើយឯងមិនចាំបាច់ទៅគាល់នៅដំណាក់ឈូស៊ីវទេលោកម្ចាស់សុននិយាយបានន័យថាព្រឹកមិញមានអ្នកទៅសារភាពប្រាប់ព្រះមហេសីនៅរាជដំណាក់រួចទៅហើយសារភាពអីទៅគេបកគលខ្លួនឲ្យព្រះមហេសីដើម្បីសុំថ្នាំហាមឃាត់ទើបត្រូវណាត់ជួបឯងដោយគ្មានចេតនាថ្វាយប្រពរព្រះស្នំឈុនខ្ញុំម្ចាស់ថ្វាយប្រពរព្រះមហាសីទូលបង្គំបដៅកូនមិនបានល្អសូមទ្រង់ប្រទានទោសផងក្រាបទូលស្នំរងគ្រាន់តែនិយាយឋានៈយកថ្នាំហាមឃាត់ពីលោកម្ចាស់សុនពេលថ្វាយការងារព្រះអង្គទើបមានក្តីសុខពិតមែនវាមានកំហុសតែបើប្រៀបនឹងការមានសហាយនោះក៏អាចរក្សាក្បាលទុកបានរឿងរ៉ាវវាយ៉ាងម៉េចទូលបង្គំត្រូវសួរកូនប្រុសទូលបង្គំមើលសិនក្រាបទូលអ្នកជាឪពុកដូចលោកបើអាចសួរពីអ្វីដែលយើងចង់ដឹងបានរឿងមុខជាមិនរញ៉េរញ៉ៃស្មុគស្មាញឬព្រាតពេញវាំងទេទូលបង្គំសមតែស្លាប់ព្រះអង្គមិនចង់ពិបាកចិត្តពីរឿងអស់ទាំងនេះទេយើងសម្រេចចិត្តដាក់ទោសស្នំរងឃុំខ្លួនពិចារណាកំហុសនៅដំណាក់ឈិនឈៀនពិតមែនសុនបាយ៉ាងធ្វើតាមបញ្ជាតែជាកំហុសដកចេញពីតំណែងពេទ្យលួងរងចាំរាជបញ្ជានៅផ្ទះរឿងនេះសរុបបានហើយតែយើងមិនចង់ឲ្យមានការរិះគន់យើងសូមដាស់តឿនលោកមើលកូនប្រុសឲ្យល្អយើងយល់ដល់លោកមានគុណសម្បត្តិជួយយើងមកច្រើនឆ្នាំលើកទោសឲ្យសៀវលឹងជឿថាចាំចាត់ការឲ្យតទៅរាល់ថ្ងៃមុនថ្ងៃត្រង់ស្នំនឹងមានឱកាសបានជួបពីនាងតូចព្រោះតែរឿងរបស់យើងត្រូវលំបាកលោកម្ចាស់មែនហើយលោកម្ចាស់សុនត្រូវចោទប្រកាន់ថាមានរឿងអាប់អោនជាមួយស្រីក្នុងវាំងពេលនេះគ្រប់យ៉ាងចប់ហើយលោកនៅដំណាក់ថ្នាំមានលើរឿងរបស់លោកម្ចាស់សុនទេលោកម្ចាស់សុនត្រូវមូលបង្កាច់ដំបូងគិតថាត្រូវស្លាប់ហើយលំបាកដល់ក្រុមគ្រួសារតែចុងក្រោយសំណាងល្អការពិតត្រូវបានលាតត្រដាងឬថាត្រូវដកពីតំណែងឲ្យនៅផ្ទះមួយរយៈការប្រជែងដណ្ដើមមនុស្សល្អត្រូវមកទទួលគ្រោះជារឿងធម្មតាទេអាចរក្សាជីវិតបានទុកថាសំណាងហើយសំណាងអ្នកបង្កហេតុនៅមានមនសិការខ្លះចុងក្រោយបានសារភាពកំហុសអ្នកបង្កហេតុអាចមិនមែនជាមនុស្សដែលឃើញនឹងមុំស្នំបានន័យថាអាចជាអ្នកផ្សេងពីអ៊ីអ៊ីងយើងគិតថាម្នាក់នេះប្រហែលជាអាន់ឈៀនមកមើលរូបរបស់យើងទៅគូដូចដែរទេខ្ញុំម្ចាស់មិនដឹងរឿងគំនូមិនហ៊ានវិភាគទេមានអីលំបាកនាងមើលរូបរបស់យើងមុខមាត់ល្ងើឬជាឆ្លៀសវៃប៉ុណ្ណឹងក៏ដឹងហើយក្រាបទូល
យើងនិយាយគ្នាលេងលោកគ្រូជូគូបន្តទៀតទៅ ក្រាបទូលព្រះមហេសី ខ្ញុំអាចារ្យមិនដឹងរឿងការគូររូបហើយក៏មិនចេះមើលហើយមនុស្សដូចជាក្នុងចិត្តនាងគិតថាយើងជាមនុស្សយ៉ាងម៉េចព្រះមហាសីជាមេដាជាតិប្រសើរបំផុតប្រមេហេតុផលនេះខ្ញុំអាចារ្យចង់ចាំបានច្បាស់ហើយចាំសម្ដីយើងបានប៉ុណ្ណាទៅយើងធ្លាប់និយាយថាក្រមការគ្រប់គ្រងរបស់យើងមិនត្រូវការឲ្យស្នំមានសិទ្ធិដាច់តែម្នាក់ឯងហើយមិនចង់ឲ្យនរណារឹបអូសយកអំណាចនៅដំណាក់ខាងក្រោយដូច្នេះក្តីរបស់ស៊ុនប៉ៃយ៉ាងអ៊ីងត្រូវប្រមានតែបន្តិចបន្តួចនាងដឹងទេថាព្រោះអីព្រះមហាសីជួយណែនាំផងយើងមិនចង់ឃើញអ្នកឆក់ឱកាសក្អេងក្អាងក្រអឺតក្រទមយើងនិយាយជាលើកចុងក្រោយបើនាងចាំបានក៏ព្យាយាមចាំទុកទៅអរព្រះគុណដែលទ្រង់ទូលមាន បើព្រះមហេសីមានបន្ទូលបែបនេះបញ្ជាក់ថាព្រះមហេសីដឹងស៊ីជម្រៅនៃរឿងហើយតទៅចង់ធ្វើអ្វីត្រូវតែប្រយ័ត្នប្រយែង ប្រយ័ត្នឬមិនប្រយ័ត្នក៏ដោយបើនៅក្នុងចិត្តព្រះមហាសីខ្ញុំមិនមែនមនុស្សល្អទៅហើយ មកដល់ថ្ងៃនេះនឹងនៅខូចចិត្តនឹងរឿងនេះនៅក្នុងវាំងរៀងខ្លួនធ្វើដើម្បីខ្លួនឯងសួរមើលអ្នកណាខ្លះថាខ្លួនឯងជាមនុស្សល្អ យ៉ាងហោចណាស់ក៏មានអីពិតមែនពេលខ្ញុំដឹងថានាងស្រឡាញ់លោកម្ចាស់ស៊ុនតែនិយាយក៏និយាយទៅខ្ញុំមិនជឿជាក់ខ្លួនឯងព្រមលះបង់ខ្លួនឯងដើម្បីជួយអ្នកណាទេតែលើកនេះទង្វើរបស់នាងលើសពីការគិតទុកភាពជ្រៅជ្រែករបស់អ៊ីងនៅមានចិត្តស្មោះដែលលាក់បង់កប់ចំណែកខ្ញុំថ្មីបានលើកនេះខ្ញុំឈ្នះក៏ត្រូវស៊ូតទៅទៀត ឯងបង្ករឿងឡើងមកដល់ខ្លួនឯងពេលនេះផុតគ្រោះថ្នាក់ការពិតក្នុងចិត្តឯងគិតអីទៅឯងគិតនៅមាត់ជ្រោះបន្តទៀតមែនទេចង់ឲ្យធ្លាក់ចុះជ្រោះទើបឯងបានសុបាយចិត្តអញ្ចឹងក្នុងចិត្តឯងដែលមានអ្នកផ្ទះម្នាក់នេះដែរទេ លោកពកលោកបងដឹងថាគួរធ្វើយ៉ាងម៉េចហើយឲ្យគាត់ជួបអ្នកណាម្នាក់សិនប្រហែលជាគាត់អាចគិតឃើញ ស្មានមកដល់ថាហៅសៀទៅតាមខ្ញុំមក បំណងល្អរបស់មនុស្សស្រីរបស់លោកមិនស្អប់ខ្ពើមសម្ព័ន្ធភាពរបស់លោកនឹងខ្ញុំពីមុនទេនាងសង្ឃឹមថាមានអ្នកលួងចិត្តលោកតែប៉ុណ្ណឹង លួងចិត្តមានអីទៅលួងចិត្តខ្ញុំទៅ លោកមានអីឬអត់ត្រូវសួរចិត្តលោកមើលទើបដឹងច្បាស់ហើយក្រោយពីលោករបួសដៃព្រោះការកង្វល់ទើបធ្វើមិនជាលឿនខ្ញុំធ្លាប់ដឹងហើយថាចិត្តរបស់លោកគិតពីអ្នកដែលមិនគួរកិនអ្នកនាងអ៊ីងចាប់ពីនឹងមកលោកអត់ទៅសំណាក់យានហុងហើយមកផ្ទះវិញចុងក្រោយក៏កុហកខ្លួនឯងមិនបានបែរជាឈានចូលកាន់តែជ្រៅដើម្បីអ្នកនាងអ៊ីងលោកព្រមលះបង់គ្រប់យ៉ាងសូម្បីតែជីវិតខ្លួនឯងក៏បញ្ជាក់ថានាងសំខាន់ចំពោះលោកណាស់ មិនមែនខ្ញុំមិនស្រឡាញ់ខ្លួនតែពេលហ្នឹងខ្ញុំគ្មានជំរឿឬក៏ច្រកចេញដើម្បីជោគរួចខ្លួនហើយបោះអាក្រាតនាងខ្ញុំធ្វើមិនបានទេ បានលោកម្ចាស់ស្រឡាញ់អ្នកដទៃមិនស្រឡាញ់ខ្លួនឯងនោះលោករើសផ្លូវដើរខ្លួនឯងលោកគួរតែយល់ច្បាស់បើនៅបែបនេះតទៅទៀតមិនមែនជារឿងដាច់ល្អចំពោះមនុស្សស្រីជុំវិញព្រះអង្គទេបើលោកបំណងល្អលើនាងគួរតែកាត់ចិត្តទៅម្យ៉ាងទៀតនៅផ្ទះនេះមានច្រើនអ្នកដែលបារម្ភពីលោកពេលខ្លះត្រឡប់ក្រោយមិនមែនជារឿងលំបាកទេ យ៉ាងម៉េចក៏ទីនេះជាកន្លែងដែលខ្ញុំគួរនៅហើយមានអ្នកដែលខ្ញុំបារម្ភគ្រាន់តែថា លោកម្ចាស់នៅកាត់ចិត្តមិនបាន ខ្ញុំចង់ជួបនាងម្ដងទៀតមិនក៏មិនសួរថាខ្ញុំចង់ជួបធ្វើអ្វី ខ្ញុំគិតថាសូម្បីតែលោកក៏មិនយល់ពីចិត្តខ្លួនឯងច្បាស់ថាហេតុអីចង់ជួបនាងទៀតមិនខ្ញុំចាំសួរ
តែពេលខ្លាំងចង់ជួបអ្នកណាបានម្ដងមិនចាំបាច់ត្រូវមានហេតុផលនោះទេលោកម្ចាស់គ្រាន់តែដឹងទងថាខ្លួនឯងចង់ជួបនាងឬមួយក៏ជួបជាលើកចុងក្រោយត្រូវទទួលខុសត្រូវនៅអ្វីដែលកើតឡើងទាំងអស់មិនធ្វើឲ្យលោកលំបាកព្រឹកស្អែកខ្ញុំទូលការពិតប្រាប់ព្រះមហេសីរកយុត្តិធម៌ឲ្យលោកនំនេះជានំអ្នកទូបង្គំគ្មានថ្ងៃភ្លេចបាននោះទេបើលោកម្ចាស់សុនអអីហើយនោះប្អូនគួរតែសប្បាយចិត្តណាស់បានខ្ញុំទៅសារភាពបានមុនអ៊ីអ៊ីងខ្ញុំមកជាសប្បាយចិត្តជាងទៅមុនវាយ៉ាងម៉េចលោកម្ចាស់សុនបានត្រឹមតែជ្រួតជ្រាបក្នុងចិនតែអត់ស្រឡាញ់ឯងព្រោះក្នុងចិត្តរបស់គេមានតែអ៊ីអ៊ីងម្នាក់គុណខ្ញុំទៅសារភាពនឹងព្រះមហាសីមុនអ៊ីអ៊ីងខ្ញុំក៏មិនដែលគិតថាចង់បានអ្វីតបស្នងព្រោះខ្ញុំដឹងច្បាស់គ្រាន់តែខ្ញុំទៅសារភាពយើង3នាក់នឹងមានអារម្មណ៍ល្អឡើងលោកម្ចាស់សិននឹងមិនទៅរវល់ជាមួយអ៊ីអ៊ីងចំណែកអ៊ីអ៊ីងក៏មិនបាច់រើសរវាងអំណាចនិងស្នេហាព្រោះរឿងនេះតើតែមកធ្លាក់ក្នុងសភាពនេះចំណែកខ្ញុំគ្រាន់តែមើលលោកម្ចាស់សិនមានក្តីសុខតែប៉ុណ្ណឹងពេញចិត្តហើយក្រៅពីនឹងខ្ញុំមិនខ្វល់ទេអាចលះបង់បានដោយមិនចង់បានការតបស្នងក្តីស្រឡាញ់ដែលឯងមានចំពោះលោកម្ចាស់សុនថ្ងៃណាមួយគេប្រកាសជាដឹងអើយខ្លាញ់ឯងពាន់ជាមួយខ្លាញ់ខ្ញុំហើយឲ្យមកខ្ញុំពេលខ្លះយើងលែងទៅមិនមែនរឿងខាត់បងគំរុកណាស់នាងដឹងយូរហើយថានាងពីរនាក់បានជួបគ្នាក្នុងវាំងហ៎មិនក៏លាក់នឹងខ្ញុំហ៎លោកម្ចាស់ខ្ញុំក៏មានគិតអញ្ចឹងទេមិនគិតនាងមានដឹងទេថាឲ្យពីរនាក់គេជួបគ្នានឹងមានអ្វីកើតឡើងហ៎នាងនឹងធ្វើឲ្យខូចផែនការរបស់ខ្ញុំអស់ហើយណានាងអាចទទួលខុសត្រូវរួចទេលោកម្ចាស់ពួកនាងពីរនាក់ជួបគ្នាក្នុងវាំងមានអីរារាំងបានទៅតែកុំបារម្ភអីពួកនាងមិនដឹងថាជាបងប្អូនគ្នាទេគិតតែថាជាមិត្តភក្តិនឹងគ្នាក្នុងវាំងហើយសុនបៃយ៉ាងលោកម្ចាស់សុនក៏បានជួយលាក់បាំងប្រវត្តិរបស់ពួកនាងដែរសុនបៃយ៉ាងមានពាក់ព័ន្ធជាមួយនឹងគេដែរព្រោះលោកម្ចាស់សុនស្គាល់ពីអ្នកបងប្អូននឹងមុនពេលគេដឹងពីឋានៈពួកនាងក៏មកសួរខ្ញុំប៉ុន្តែលោកម្ចាស់សុនយល់ថាបើឲ្យពួកនាងដឹងថាជាបងប្អូនគ្នាគ្មានផលល្អចំពោះអ្នកណាទេលោកអើយសូម្បីតែអ្នកក្រៅនៅដឹងជាងខ្ញុំថ្មីបើពេលនេះពួកនាងមិនដឹងតែមិនប្រកាសថាថ្ងៃមុខមិនដឹងទេអើយបើសិនជាពួកនាងដឹងការពិតដឹងថាខ្ញុំមកបាយគេពីអ្នកបងប្អូនសានិយាយទៅមើលឈុនព្រមធ្វើការឲ្យខ្ញុំដោយពេញចិត្តទេលោកម្ចាស់ពេលនាងក៏គ្មានអ្វីកើតឡើងដែរមិនទៀងទេតទៅគ្មានអ្នកដឹងទេត្រូវធ្វើក្រោលមុនបាត់គោដើម្បីកុំឲ្យវាដឹងការពិតទាល់តែមានម្នាក់សាបសូន្យទៅមិនអាចឲ្យវារស់នៅលើโลกនេះទេ
ទ្រង់ប្រទានទោសផងដែលឲ្យចាំយូរ មិនអីទេហ៎ភ្នែកខ្ញុំ ស្នំមិនអីទេហើយមកពីទូបង្គំមិនល្អមិនគួរឲ្យព្រះស្នំចាំយូរទេ លោកម្ចាស់កុំរិះគន់ខ្លួនឯងអីបើជាអ្នកភៀកខាងត្បូងទៅថាមិនដឹងបើបន្ទោសត្រូវបន្ទោសខ្ញុំលីលើខ្លួនឯងឃើញព្រិលច្រើនក៏ជ្រួលជ្រើមមើលទាត់តែភ្លឹងកុំបារម្ភអីយើងសម្រាប់បន្តិចភ្នែកលែងអីហើយ ព្រះស្នំទូបង្គំចេញចូលដំណាក់ថ្នាំរាល់ថ្ងៃឬគេនិយាយថាជំងឺដែលឋាននេះមិនមែនជារឿងតូចតាចទេចាំទូបង្គំទូលសូមរាជានុញ្ញាតពីព្រះអង្គឲ្យពេទ្យលួងមកពិនិត្យដើម្បីការពារទុកមុនក ុំបារម្ភភ្នែកខ្ញុំមើលឃើញពិតមែន ព្រះស្នំនេះតែព្រះស្នំក្តៅព្រះស្នំភ្នែករបស់ព្រះស្នំ ភ្នែកយើងមិនអីទេមិនបាច់តាមពេទ្យ ប៉ុន្តែព្រះស្នំ លោកពុំនិយាយទៀតពេលនេះយើងហត់ហើយលោកទៅវិញចុះ មិញនេះព្រះអង្គបាញ់សัตว์សកម្មភាពរហ័សលឿនប៉ុន្តែមិនត្រង់ដូចពីមុនឬមួយព្រះអង្គមានអីរំខានក្នុងប្រទេស ក្នុងរាជដំណាក់មានរឿងជាច្រើនដែលធ្វើឲ្យយើងពិបាកចិត្តតែពិបាកចិត្តយ៉ាងណាក៏វាចាស់ដែរតែការច្បុកច្បល់នៅដំណាក់ខាងក្រោយនេះធ្វើឲ្យយើងឈឺក្បាលខ្លាំងណាស់ តើព្រះអង្គសម្ដៅលើរឿងនៅសំណាក់តន្ត្រីនឹងមែនទេក្រាបទូលព្រះអង្គតាមពិតលោកម្ចាស់សុនស្មោះត្រង់ចំពោះព្រះអង្គណាស់រឿងដែលគេត្រូវចាប់ខ្លួនទូបង្គំគិតថាជាការយល់ច្រឡំលោកម្ចាស់សុនគ្មានគំនិតប្រមាថព្រះអង្គទេ ហើយយើងយល់ពីលោកម្ចាស់សុនច្បាស់យើងជឿថាគេមិនធ្វើរឿងរមិលគុណទេហើយមកពីយើងតែសារខ្លាំងពេកតែងតាំងអានឈិនជាស្នំទើបមានការចំណាយគ្នាកើតឡើងអ៊ីងសុំថ្នាំអារម្មណ៍ពីលោកម្ចាស់សុនក៏ដើម្បីយកចិត្តយើងបើបន្ទោសត្រូវបន្ទោសយើងបានថ្មីចោលចាស់ ស្រឡាញ់ថ្មីជារឿងធម្មតាចំពោះផ្លេចចាស់ព្រះអង្គទ្រង់បំពេញរាជកិច្ចហត់នឿយព្រោះនគរអ្នកនៅដំណាក់ក្រោយគួរតែយល់មិនគួรงងក់ធ្វើឲ្យទ្រង់ពិបាកប្រតិទេ បើស្រឡាញ់ពួកនាងផ្លេចចាស់អីបានទៅតែពេលខ្លះវាមានការមិនស្មើភាពគ្នាដែរ ទ្រង់មានបន្ទូលបែបនេះព្រះអង្គច្បាស់ជាមិនទាន់ផ្លេចស្នំយូរទេ យូរហើយយើងមិនបានជួបនាងទេមែនហើយនឹកឃើញអីបានជានិយាយពីនាង ក្រាបទូលព្រះអង្គមួយរយៈនេះទូបង្គំឮថាព្រះស្នំមានជំងឺខ្វាក់ព្រិលធ្វើឲ្យមើលឃើញព្រាលហើយមិនក៏រឿងនេះគ្មាននរណាប្រាប់យើង ធូលីប្រឡាក់កញ្ចក់ឆាប់មកជូតមក ព្រះមេ មិនសក់ខ្ញុំទៀបមកខាងខ្ពស់មកខាង ខ្ញុំម្ចាស់សំនឹងស្លាប់ខ្ញុំម្ចាស់សិតសក់ឲ្យសាជាថ្មី មិនបាត់ទេបានហើយបើថ្ងៃនេះមិនបានទៅណាផងកុំខ្វល់អី ព្រះស្នំភ្នែករបស់ព្រះស្នំក្រហមប្រហែលជាមានរបួសទេដឹងខ្ញុំម្ចាស់ទៅតាមពេទ្យលួងឲ្យមកព្យាបាលល្អទេ ភ្នែកយើងកើតអីយើងដឹងច្បាស់ថ្វាយព្រះពរព្រះស្នំមានអីទៀតហើយទូលព្រះស្នំព្រះមហាសីយាងមកព្រះមេម្ចាស់ ថ្វាយព្រះពរព្រះមេថ្វាយព្រះពរព្រះមេ ក្រាបឡើង អរព្រះគុណថ្ងៃនេះថ្ងៃអីទៅយូរហើយដំណាក់យ៉ុងសូមិនអ៊ូអរបែបនេះថ្ងៃនេះព្រះមហាសីយាងមកជាកិត្តិយសណាស់ ក៏ព្រោះសមត្ថភាពរបស់ប្អូនពេលព្រះអង្គដឹងថានាងឈឺភ្នែកក៏ប្រញាប់បញ្ជាលោកម្ចាស់សិនមកព្យាបាលឲ្យតាមពិតទៅព្រះអង្គចង់យាងមកខ្លួនឯងផងតែពេលដឹងថាយើងមកសួរសុខទុក្ខទើបលើកលែងការតាំងចិត្តយូរហើយមិនបានចូលគាល់ព្រះអង្គមកជាមិនខឹងទេណា បានឬអត់ខុសគ្នាយ៉ាងម៉េច វាមែនហើយបើប្រាប់ខ្លួនឯងថាឈឺភ្នែកទោះជាអ្នកណាមកក៏មើលមិនឃើញច្បាស់ ត្រង់ទុកប្រតិចចុះធ
ម្មតាមិនថាដោយសារអ្វីខ្ញុំម្ចាស់នឹងយកចិត្តមើលមិនអញ្ចឹងទេខ្ញុំម្ចាស់ក៏គ្មានឱកាសបានអង្គុយសន្ទនាជាមួយព្រះមហាក្សត្របានដែរ ល្អយូរហើយមិនបានជួបគ្នាប្អូនបងនៅមានចិត្តមានអ្នកដដែលតែយើងសង្ឃឹមថាពេលកន្លងទៅបាន1ឆ្នាំឬ2ឆ្នាំប្អូនបងនិយាយបែបនេះទៀតទេបើយប់នេះយើងសើចកាយាជាមួយព្រះអង្គលោកម្ចាស់សុន ក្រាបទូល លោកឆាប់ពិនិត្យមើលទៅថាយូយាឈឺអីនឹងអាចយើងបានទទួលព្រះអង្គ ក្រាបទូល មិនបាញ់ភ្នែកខ្ញុំម្ចាស់ឈឺតិចតួចមិនចង់រំខានពេទ្យលួងផ្ទាល់ព្រះអង្គរបស់ព្រះមហេសីនោះទេ កើតអីឬអត់មិនសំខាន់ទេបើយើងមកហើយនាងសម្ដែងល្ខោនឲ្យចាប់មកឆាកទៅ ខ្ញុំម្ចាស់ល្ងងខ្លាំងតាំងពីណាពីណីមកចូលចិត្តមើលល្ខោនបើរឿងការសម្ដែងទប់ជាមួយគេមិនបានទេ យើងមើលមិនដឹងទេថាភ្នែករបស់នាងកើតអីឬអត់តែមាត់របស់នាងនៅក្លាហានជាងមុនទៅទៀតណាស់ហើយចុះបើស្នំយូរមិនអោយលោកម្ចាស់សុនពិនិត្យតាមចិត្តទៅ ក្រាបទូល នាងខ្វាក់ភ្នែកឬធ្វើខ្វាក់ចុងក្រោយក៏ត្រូវព្រំលិខិតកំណត់ឲ្យនៅដំណាក់យ៉ុងសូមួយជីវិតស្រាប់ហើយ រៀបក្បួនព្រះមហេសីយាងទៅដំណាក់ឈូសៀវ ទ្រង់ប្រទានទៅផង ទៅយកក្រែស្នែងមក ទ្រង់យាងទៅណាព្រះមេម្ចាស់ ដំណាក់ព្រះនាង ទ្រង់យាងទៅមើលព្រះនាងតូចចាំឲ្យលោកម្ចាស់ហ្វុងមកសិនទៅ បើយើងធ្វើអីវាទៅក្បាលស្អីនាងទៅ តែភ្នែកព្រះស្នំ យើងនៅក្នុងវាំងច្រើនឆ្នាំតរត់ដំណាក់ព្រះនាងមិនឃើញទេ ប្រយ័ត្នព្រះមេចាំមិនហើយគង់សិនទៅព្រះស្នំខ្ញុំម្ចាស់តែយកថ្នាំមកលាបឲ្យណាព្រះមេម្ចាស់ បើលោកចង់ជួយស្នំយូគួរតែប្រាប់ខ្ញុំមុនធ្វើអ្វីវាកាន់តែងាយស្រួលឡើងណាស់ពេលនេះរំខានដល់ព្រះអង្គមានរាជបញ្ជាមកមានអីដែលព្រះមហេសីមិនដឹងនោះក៏ដូចហេតុការណ៍ដែលបានកើតឡើងនៅថ្ងៃនេះផលចុងក្រោយខ្ញុំចង់ពិនិត្យឲ្យស្នំយូខ្ញុំក៏មិនអាចធ្វើបានដែរ មកពីខ្ញុំមិនល្អបើមិនមកពីខ្ញុំព្រះស្នំក៏មិនពិបាក លោកកុំបន្ទោសខ្លួនឯងអីព្រះមហេសីគ្រាន់តែចង់មកអួតបារមីរកមនុស្សមកទម្លាយអារម្មណ៍ដាក់តែប៉ុណ្ណោះដែលខ្ញុំបារម្ភមិនបានគឺភ្នែករបស់ស្នំយូ ធ្ងន់ធ្ងរអញ្ចឹងហ៎ ភ្នែកត្រូវពន្លឺព្រិលជះឡងទៅបើដាក់ថ្នាំព្យាបាលទាន់មុខជាអាចព្យាបាលបានមិនពិបាកទេតែពេលនេះត្រូវសម្ដីឌឺដងរបស់ព្រះមហេសីស្នំយូមិនព្រមទទួលការព្យាបាលបើធ្វើបែបនេះជំងឺស្រាលទៅជាធ្ងន់បានហើយអាចរ៉ាំរ៉ៃព្យាបាលមិនជាទៀតផង លោកម្ចាស់ហ្វុងលោកម្ចាស់ហ្វុង មានរឿងអី ស្នំយូខឹងច្រឡោតឆេឆាវបញ្ជាឲ្យខ្ញុំនាំទៅដំណាក់ព្រះនាងពេលនេះបាត់ហើយ ថាម៉េច អ
ផងអ៊ូមែនទេថាមិនទៀងក្នុងចិត្តលោកអាចដូចអ្នកដទៃគិតថាយើងធ្លាក់ក្នុងសភាពនេះសំគួរបានទទួលនៅការអាណិនហើយជាឱកាសឲ្យគេអាសូរយើងលោកគិតថាទូលព្រះអង្គជាការត្រឹមត្រូវហ៎ ទូបង្គំគ្រាន់តែចង់ជួយព្រះស្នំតែប៉ុណ្ណោះ យើងមិនត្រូវការឲ្យអ្នកណាមកអាណិនហើយមិនត្រូវការឲ្យជួយបើលោកចង់ជួយទៅជួយអ្នកដែលត្រូវការឲ្យជួយទៅ ថាជួយក៏បានអ្នកណាថាខុសក៏បានតែមានរឿងមួយដែលទូបង្គំលាក់នឹងព្រះស្នំរហូតគឺថ្ងៃនឹងព្រះស្នំចោទប្រកាន់ថាលោកជួបជាមួយអ្នករទេះនឹងរឿងដែលប៉ាល់ឆានលួចរបស់តាមពិតឈិនស៊ូងនិងទូបង្គំក៏មានចំណែកដែរ លោកដឹងរឿងនេះតាំងពីដំបូងទេ ពេលនោះទូបង្គំត្រូវការជួយជីវិតឈិនស៊ូងទើបមិននិយាយចេញមកប៉ុន្តែធ្វើឲ្យព្រះស្នំត្រូវគេមួយបង្កាច់ទើបទូបង្គំរអ៊ីខ្លួនតាមពិតទូបង្គំមិនហ៊ានសារភាពការពិតព្រោះខ្លាចព្រះស្នំស្ដីឲ្យ ពិតមែនខ្ញុំមិនមែនមនុស្សសំណងតែបើសិនខ្ញុំរករឿងនេះនោះក្បាលលោកក៏ដាច់ដែរណា ទូបង្គំខ្លាចតែព្រះស្នំមិនឲ្យទូបង្គំជួយទូបង្គំចង់ឲ្យព្រះស្នំគិតថាទូបង្គំជួយដើម្បីលាងកំហុសទូបង្គំធ្លាប់សួរខ្លួនឯងបើគ្មានរឿងនេះទេទូបង្គំជឿថាទូបង្គំពេញចិត្តនឹងជួយព្រះស្នំឲ្យបានជួបពនាងតូចព្រោះទូបង្គំគិតថាជួយនរណាម្នាក់ដោយចិត្តស្មោះមិនមែនជាការលាងបាបទេទូបង្គំក៏មិនចង់ឲ្យព្រះស្នំគិតថាលើលោកនេះមានតែអធម៌ចំពោះថ្ងៃខាងមុខទូបង្គំមិនដឹងថាព្រះស្នំទទួលយកបំណងល្អរបស់ទូបង្គំឬអត់តែទូបង្គំគិតថាព្រះស្នំត្រូវអត់ធ្មត់ព្យាបាលភ្នែកសិន យើងដូចជាហត់ហើយទៅដំណាក់សិនទៅ ក្រាបទូលចង្ក្រានភ្លើងនេះអត់នៅបន្ទប់ព្រះស្នំទេហ៎ ថ្ងៃនេះព្រះស្នំមិនប្រយ័ត្នត្រូវរលាកចង្ក្រានភ្លើងខ្ញុំរកភួយច្រើនមកផ្ដល់ភាពកក់ក្ដៅឲ្យព្រះស្នំហើយយកចង្ក្រានភ្លើងចេញទៅក្រៅផងដែរ អូព្រះស្នំយ៉ាងម៉េចហើយ ព្រះស្នំទ្រង់ហត់នឿយផ្ទំបាត់ហើយ នាងចាំទុកណាស្អែកលោកម្ចាស់ស៊ុនមកពិនិត្យជំងឺប្រហែលព្រឹកបន្តិចដាស់ព្រះស្នំផងណា តែថ្ងៃនេះមានរឿងកើតឡើងខ្លាចតែព្រះស្នំមិនព្រមឲ្យពេទ្យព្យាបាលទេ កុំបារម្ភអីព្រះស្នំបានទទួលពាក្យថាពេទ្យលួងធ្វើការព្យាបាលហើយនេះប្រាក់បន្តិចតួចនាងយកចិត្តទុកដាក់មើលថែព្រះស្នំឲ្យបានល្អបើមានអីនាងប្រាប់ខ្ញុំណា យល់ហើយលោកម្ចាស់ អាយ៉ាប្រយ័ត្នផងស្នំសុំចាំមួយផ្លែតលោកម្ចាស់ហ្វុងអភ័យទោសផងដែលគ្មានសុជីវធម៌តែវាជាហេតុហួសវិស័យជួយមើលថែស្នំអានផងឆាប់ទៅឆាប់មក បាទឲ្យឆាប់ឡើងមកស្នំអានទ្រង់កុំយល់ច្រឡំនេះជាទូនាទីរបស់ទូបង្គំទោះជាមិត្តភក្តិធម្មតានិងស្នំសំណប់ព្រះទេក៏ទូបង្គំមានកំហុស ខ្ញុំមិនដែលសម័យទេលោកកុំគិតថាខ្ញុំជាមិត្តភក្តិហើយខ្ញុំក៏មិនដែលសម័យដែរលោកនឹងយកចិត្តខ្ញុំ ទូបង្គំយល់ចាប់ពីរឿងដំបូងទូបង្គំទូលថាស្នំឆ្លាតវៃសុកលោកម្ចាស់ស៊ុនត្រូវមួលបង្កាច់ថាមានរឿងស្អុយរលួយជាមួយស្រីក្នុងវាំងចុងក្រោយបានស្នំរងនិងស្នំឈុនជួយអង្វរឲ្យប្រយុទ្ធគ្នាបែបនេះអ្នកណាបានប្រយោជន៍ក៏ឃើញច្បាស់រឿងនេះអ្នកក្រៅដូចជាលោកមិនយល់នោះទេ ឆ្លើយនឹងទូបង្គំបានទេថាស្នំមិនពាក់ព័ន្ធនឹងរឿងរ៉ាវទាំងអស់នេះក៏ដូចដែលស្នំអានមានសវណ្ណី
ផ្លូវដើរក្នុងវាំងម្នាក់ខុសប្លែកគ្នាដូច្នេះស្នំអានស័កសមនៅក្នុងក្រេស្នែងឲ្យគេសែងយកទៅយ៉ាងសុខស្រួលល្អជាង ស្នំអានអញ្ជើញចេញដំណើរទៅ 默默中你我一息間錯摸，終因結果，然後萬劫不復，明明滅滅目光交錯，苦海點猛火，是你閃身路過，竟勾引着我。為你犧牲已注定，此生染絕症，嘗盡你的砒霜要我命，連累我眼睛，掛念有聲，輪迴在生生死死感情才。